anh ta cho cái mấy cái tha nè rom nó cái rể đó cái đòn sơ nó mẹ hả đòn sơ mẹ ở đây sốc bờ vai sao ấy súp ấy xì súp anh ấy môn anh khơi chú rom bọn mòn sai việc đã chú na chơi rom mòn sai anh cái lấy mau mơ bụng mà phải anh khơi chú rom bọn mòn sai vậy vậy mà đúng ngọc quy tập trung tê bong bồn ca nghe biểu mê nhật ớt tốt cái này cái ấy không ông mê màu đó bà chơi mà chơi cho bài bà gì tới nhom sáu chân na đại khởi bộc lực được bộc nhom liệt tát bát chân xong đấy nè mà bị mệt chơi liên khâu luôn vậy tới mồm bị mệt cảm nát hả vậy tới cái thà nhom ao ta trung quân là bộc nhom bát ta mẹ ba trẻ vì mình đại miền bắc con ôn đại khởi bảo không như tới bảo cho chân ở đây nè cái chân che vì là bộc xây kia chẳng ai mẹ xong rồi mẹ mà kia mẹ ở con trai mơ nghĩ bằng cái tư cái ta cầm hôn rồi bọc nhóm luộc cứ từng hà rầm bà từ đấm ừ nhóm bà chân hà hà nó khởi nhóm cầm hôn luộc cứ từng hà rầm từng hà rầm từ đấm ừ nhóm bà chân mà ta luộc ừ cái thằng cầm hôn bọc nhóm vía tôm tại bằng thay bà chân nhom rơi bọc lực máu cứ thật bọc lực thay từng ôi mê nhom chấm niên vì muốn nhom thưa ca chấm môi cầm hôn pu khi nhom bà thưa ca mới quạt lụa đầu mới quạt hai giờ bay chín năm lụa bắt cầm được sao thở hôn nhẹ thang lụa phổ biến chứ đủ chân trong một tuần đang tha bong bong miên thầm mặt phiệp đó cầm rắn à thế vậy tới thầm mặt phiệp có nhom miên thầm mặt được cách có nhom miên này sao bong bong nhom đang ngon mặt bằng miên thầm mặt được cách mặt cách bong bong nhom quạt thừa bì อ๋อจังหล่ออะไรเด็ดๆมาภาษาโชกุกโดยเฉพาะให้กรมพลบอกขยมมีเมียนโกลกาม่วยก็ท่าเบอร์ทันเจ็บบอกกระลึกขนมบุกไข่บอกกระลึกนามวยได้อาจลุกครือต่างหากเราบอกขยมขนมบุกไข่นั่งลุกบ้านจมล้วนประประเมินแต่ละขยมนั่งอ้อยประไข่เติร์ดดอลมวยป้อนแต่ละขนมบุกไข่โอ้บ้านก็คุ้มเหมือนแมนกรอตีกรมพลบอกขยมนะกรมพูดนะกรมพูดนะโอ้อัดพูดตีอันนี้เหลือให้ตลับเกียบเกียซีมองเหรอมาประเมิน อัดเต้ที่ต้องเลือกสมัติเพียบบอกบอกบอกถึงไม่กับบ้านได้มันพอว่ากวาดนั่งกระดึงให้ชมหนึ่งปลอลประเลือกติดจัดปีกลางติดติดปั้มรอยตลาดติดโอ้โหบ้ากลมพูดนะกลมพูดนะอีอัดพูดเต้เจ้าว่าลูกอัดบ้านลูกอัดบ้านคือชมกระตำหนึ่งหนึ่งให้เบอร์สะอาดเลือกปีปั้มเบอร์หนึ่งติดชมหนึ่งเลือกทัวร์จีประเทศกรมประคายอัดลากน้องปีปอนตลาโอ้โหกลมพูดนะอัดพูดเต้ อัดจะได้อัดตุกติดกรมพลขยมเหมือนมันตีทุลักกรมพลมันยมเกท่าจังได้ประคายแบบปอนปรามเลยต่อไปเพื่อบ้านประคายแต่บ้านปีหน่อยห้าอันนี้มาปีสมัติเพียบพ้องอ่ะเราจะเอาที่เรายมลุ่มระดับพอลถ้ากรมพลนำเราการปรามเมื่อไงบ่ายมลุ่มบ้านทำบุญเมื่อไงความเมื่อนี้ยมต้องลุ่มคลุนไอ้บุกรุไปบ้านเนี่ยคือขยมอัดดังเต้ขยมดังทายขนมบุกขายคือเตาบ้าน ปรามเมินจมมาดอกรมพลนบกชมบ้านจังยมไปยันลุกลุนไอ้ยมเมินเตี้ยดำไปยกประคายมาปวนบ่าจังยมไปใจบองบองเตียงบุญเนี้ยจะปีกรมบ่าบองโครใช่นังอดีล้าคือเตยจับปีจุลจวะเตยคางบามเออประเพณูประเพณูคือลำลำไม่ไม่ไม่ยมจัดใจเว้ยยุ้ยเตยคางกรมขยมจะมวยโอนทันท้าบ่าปีวัดพนมล้างจะเราจะบามเผา นั่งนั่งมาหัดไปทั้งคือขยมเฮ้ยให้คางระบองเคราะห์จับปีบดพนมล้างจะเอาไปพนมหัวตะลักพงช่างโอ้ยให้เมย์ในกรุ๊ปเคราะห์มันต้องบดพนมหนึ่งเฮ้ยขยมกันในขนมกรมพลบอกจำเลยจังยังอาจจะไปแค่เธอการบ้านนะบ้านในบ้านเบอร์ยังก้มไปเต้ามูลมูลจังนั้นมันหลอดไปคือใจแค่จิกกรมไอ้เดิมไปเวียเต้าเจี๊ยดได้เซ็งจึงสังให้เธอลุ่มไปอัดแป๊กแก้มไปจิกกรมเถอะก้าตาบอลยังไปคลุ้งบองบองโยลปีโกลกาบกรมพลบอกจำนะจัง
1,500 ដុល្លារកំភូតអត់ភូតទេមេមេឥឡូវសុំស្នងប៉ុនចេះវិញបើសិនជាលក់អត់បានឲ្យមកខែ1,000ថេទៅព្រោះខ្ញុំស្រីស្រីត្រូវការទិញរបស់ brand brand ឲ្យ2-300អត់ទិញអត់ខ្វាន់ទេអូព្រោះវាអត់តឹងណែចាំមើលសមត្ថភាពរបស់បងបងសិនអូ brand brand តាក់ទងជាមួយអាក្មេងស្ទាវវាមានអាសម៉ាំងលឺលឺអត់ទេ brand អីគេអារបស់ brand brand តាក់ទងមួយប្រែតអត់ទេរបស់របស់ទេដូចជាខ្ញុំនិយាយហើយណាបើសិនជាលក់បានចាប់ពី 50,000 ឡើងប្រាក់ខែបាន 1,100 ធម្មតាបើលក់បានទេត្រូវឲ្យពួកបងហ្នឹងចាប់ថើប free ចឹងបងធ្វើតាមហ្នឹងណាបាទអរគុណលោកធានបាទបាទលោកធាននិយាយម្ដងតែរត់មកមកមកហិចទៅអីអាតោះរៀបចំធ្វើការអញ្ចឹងអ្ហ៎ប្រផងណាសិនណាអស់វ៉ែនតាហ៎ញ៉ាត់គេអត់ទិញហ៎វ៉ែអញឲ្យទៅលក់ណាណាទៅលក់ណាអញជាដោះសារណាអញនឹងទៅលក់ណាដែរអញអញបើដងអញជាដើរលក់បានឯងដល់គ្រឿងអាហារឹមឯងធ្វើថាលក់នៅកវ៉ៃវត្តភ្នំហ្នឹងអញចបោម៉ួយអញអញម៉ួយអញដូចគ្នាហ្នឹងលោកបែកឯងអត់ឆ្ងាយហ្នឹងអញអត់សូវស្គាល់ទេអាទេអញលក់កវ៉ាល់កវ៉ាល់តែលក់មនុស្សវត្តភ្នំអត់សោះលុយទេហុចទៅហុចមកហុចទៅយើងហុចនិយាយវិញអញលក់តែយើងគេហុចមកយើងហុចទៅអញទៅហុចហើយហុចហើយហាវអញលក់ហ្នឹង32,000តោះធ្វើការប្របាក់ណាស់រាល់ថ្ងៃនេះប្របាក់ចិត្តណាស់លោកអើយនៅម្នាក់ឯងស្រួលប្រមាណទេលោកប្របាក់ចិត្តរឿងផ្ទះសំណាក់ទឹមសាងសង់ថ្មីខ្វះគ្រឿងសង្ហារឹមហ្នឹងមិនដឹងគិតតែម៉េចអាខ្លួនឯងស្រីផងអីផងគិតវាមិនចេញណាគេថាគិតមិនលោះដោយតែគ្នាហ៎ហើយនិយាយអត់លឺចឹងឯងណាចាថ្ងៃនេះគេឲ្យធ្វើតកែហាងណែដាក់ឲ្យត្រែតចាហើយចុះឯងនោះខ្វះស្អីនេះធ្វើអីធ្វើអីហ្នឹងម៉េចម៉ាយអើយពិបាកចិត្តណាស់គ្នាតែម្បាក់ហាងថ្មីអូយស្អីក៏អត់ស្អីក៏អត់ខលលហើយហ្មងណាគ្រឿងសង្ហារឹមនោះតាមតារមុខអញមកគ្រឿងអីអត់គ្រឿងអីបើគ្រឿងឆ្លចំគ្រឿងឆ្លមិនមកកញ្ញោហើយអត់លក់អីប្រកាសពៅហៅពៅមិនកើតហើយចំណងអូយចែកគ្នាដាច់អាម្ដងណាចែកគ្នាដាច់ឯងមកគេអានេះអានឹងមន់អញថាលក់មនុស្សបាត់ភ្នំសបោអានេះលក់ដល់ប្រៀបនេះមានទៀតអានេះមន់ទូមឯងអូនលឺសូអីគេគេអូនអើឯងនេះឯងខាងនោះទៅឯងស្គាល់នេះនេះកលកលកលចេះចេះកលឯងខាងនោះទៅអញខាងនេះណៃមានកែអូនមានកោះអញចូលអញចូលចិត្តអាធំធំគុញនេះបើខាងនោះសុំសុំសុំអង្គុយចិត្តតិចអត់ទៅបើមកជិះជិះអឺយើងខ្ញុំមកពីខាងក្រុមហ៊ុនគ្រឿងសង្ហារឹមណាខាត់ឯខាត់ម៉េចហើយលើថាបងស្រីតំបើកផ្ទះសំណាក់សន្តាគារហើយទៅហៅបងស្រីទៀតហៅមកចុះខ្ញុំហៅគាត់មិននេះអត់សមអូនឬក៏អីបងហៅអូនមិនទាន់មើលជើងខោសិនទេអីជើងខោអូនគាត់មើលជើងខោសិនមិនថាអូនឬមកអាបងអូហៅបងហ្មងបងទេភាសាអូឡតេសិនបាទបាទអរគុណច្រើនហើយលឺថាអ្នកនាងបើកផ្ទះសំណាក់ថ្មីចាបើកផ្ទះសំណាក់ថ្មីមានខ្វះគ្រឿងសង្ហារឹមអត់ទេខ្វះនិយាយទៅគឺអត់ទាន់មានអីហ្មងបើសិនជាខាងអ្នកនាងទទួលទិញយកគ្រឿងសង្ហារឹមក្រុមហ៊ុនខ្ញុំចានិយាយថាព្រីស្រោមហងព្រីស្រោមអីផ្ទះសំណាក់ត្រូវប្រើប្រាស់ស្រោមស្រោមមែនទេចាចាចាបាទអញ្ចឹងបើទិញគ្រឿងសង្ហារឹមក្រុមហ៊ុនខ្ញុំថាព្រីស្រោមដោយសេរីប្រើផ្ទាល់ខ្លួនតែហ្មងពីដាក់ខ្ញុំតែម្ដងស្រោមហ្នឹងប្រើពីណាមានបើយ៉ាងនិយាយថាប្រើទូទាំងផ្ទះសំណាក់តែម្ដងអូអញ្ចឹងអាគ្រឿងអញលក់គ្រឿងសង្ហារឹមចុកពោះអាអត់តបានហូបអីអីបងអត់តចាំចាំអីអីត្រូវការសង្ហារឹមហេត្រូវការតបងអូយត្រូវការមែនតើអូនឯងទៅបើកហាងមែនហ្នឹងឯងទៅបើកហាងថ្មីយល់ហោះលហើយហ្មងអត់មានតន់មានអីសោះហ្មងវាលវឹងហ្មងឯងវាលវឹងហ្មងអញឃើញវាលដែរគ្រឿណាហ៎អញឃើញវាលដែរវាលមុខក៏វាលក្រោយក៏វាលមកមើលឃើញហាងឯងទៅបើកថ្មីអត់តន់មានទ្វារទៅហ៎ឡើងចំហអត់ទាំងអស់ហ្មង
ឃើញតែមានដេកមានប្រដាប់ជូតជើងមួយខ្មៅខ្មៅហ៎អូអូនដឹងហ្នឹងកែស្រាជ្រាវហីរងឯងមានគ្រួសារមានអីដែរទេនិយាយទៅខ្ញុំប៉ឹងនិយាយជាមួយពួកម៉ាក់ខ្ញុំនេះខ្ញុំនឹងម៉ាយអត់មានប្តីមានអីទេបានតែគិតមលុះហ្នឹងគិតមិនចាញ់ហ្នឹងប្របាកហ្នឹងដឹងតែទិញខ្វះខាតនៅច្រើនចុះយើងនៅម៉ាយម្នាក់ឯងចឹងវាប្របាកអាបើប្រសិនតែមានគ្រួសារមានប្តីជួយរៀបចំការងារទុកដាក់អីចឹងណាចាអុយថៃហ្នឹងលក់គ្រឿងអាហារមកអង្គុយឆ្ងាយពេកមើលគ្រឿងអត់ឃើញទេអុយតែជិះខ្ញុំអ្នកគ្រឿងខ្ញុំអ្នកគ្រឿងសឹកហើយតែមិនហ្នឹងអូនឯងអត់អីមកលក់ដូរអញលក់ដៃចូលហាងគេអញអញមានលក់ដៃចូលហាងណាអញកលចិត្តហាងតាអើខ្ញុំសួររឿងឆ្ងល់មួយបងមកអីស្ពាយគ្រឿងសង្ហារឹមមកតាមអីអត់អត់ទេចាំមិនថាឲ្យគេអង្គុយឆ្ងាយពេកមើលគ្រឿងសង្ហារឹមអត់ឃើញមានឯកសារឯកសារអូដាក់មេដៃបើថាព្រមសើម៉ាយប៉ុន្តែថែរសាសម្រាប់បានល្អរៀងបានល្អស្អាតចាអរគុណហើយគិតគូថារោគ្រួសារអង្កលដែរណាតែប៉ែនេះនិយាយអូកូឡាឯងនិយាយមកលក់គ្រឿងសង្ហារឹមមកថាម៉េចថាម៉េចខ្ញុំគិតថារកគិតគូដែរហ្នឹងតែអត់ទាន់ជឿទុកចិត្តទេប្រឡូវទុកចិត្តមិនបានហ្នឹងចាអេបើទុកចិត្តខ្ញុំដឹងអត់បានហើយតែខ្ញុំមើលគាត់យូរសង្ហាតាឯងតាហេតុនេះទៀតទេណែអញឆ្ងល់មើលអូននេះងាយតែណោះអាឯថៃអត់ចែកគ្នាអត់ដាច់អញប៉ាវឡូវអត់ទៅឥឡូវពិភាក្សាជាមួយគាត់ម្ដងខ្ញុំណែដឹងគ្នាហើយផោះឥឡូវយើងពិភាក្សាលោកគ្រឿងសង្ហារឹមវិញបងបាទបាទអូនត្រូវការអីខ្លះអូយត្រូវការច្រើនណាស់បងព្រោះអាវក្នុងឯដែរអូអូខោអាគ្រឿងសង្ហារឹមក្បាលឯងមានអាវក្នុងលោកគ្រឿងក្នុងវិញអញច្រឡំអាអញឃើញវាលហើយអញពងអាចស្មានដល់វាមានឯអត់អញអត់ងាប់អត់មានតើគាត់បកកែរៀបរាប់ទាំងការនិយាយហើយនឹងបកកែនោមឲ្យសើចហ្មងណាចេះលេខទូរស័ព្ទបងឯងលេខប៉ុន្មាននិយាយអូននេះហ៎លេខទូរស័ព្ទលេខប៉ុន្មានចំមានត្រូវការដៃហ៎ដៃទៅអីហ៎ត្រូវការដៃលោអីចឹងណាលោដល់នោះអញលោនេះហើយឯងក៏ចេះម៉ែត្រូវការបងត្រូវការតាណាដៃឆ្វេងដៃស្ដាំតាំងពីបងតាំងពីគ្រឿងសង្ហារឹមខាងក្រុមហ៊ុនខ្ញុំគាត់ថាមានលក់ដៃហ្វ្រីគាត់តែរឿងខ្ញុំណែនៅខ្វះខាងបិឈរខាងដេកអីនេះខ្ញុំនិយាយរឿងលក់ដោះចេះរឿងគូសកលស្នេហាសិនខ្ញុំទៅលាក់លេខមកទៅលាក់លេខមកលាក់លេខមកអូអញ្ចឹងក៏បានណាមិនថាឡើងមកចាប់អារម្មណ៍លើខ្ញុំអីមិនជាបងនេះឲ្យមើលជាប្រធានផ្នែកមួយក្នុងក្រុមហ៊ុនមួយដែរប៉ុន្តែវាអត់មានគូសកលទេហើយណាមួយចង់ថាអុយនៅឯអត់មានប្រពន្ធទេខ្ញុំនឹងគិតថារៀបចំគូសកលរជាប្រពន្ធណាណាម៉ាយម៉ាយមកល្មមហូបចុកបានអីខ្ញុំមិនអើងអីទេលុយឯណាសង្ហាទៀតហើយសំខាន់នៅខាងអូនឯងមានតែសំណាក់ចាតំបើថ្មីតំបើថ្មីអត់បានទិញអីដាក់ទេហ្នឹងហើយយើងគួរសម្ពោធផ្ទះសំណាក់ហ្នឹងហ្មងទៅសម្ពោធពូកសម្ពោធផ្ទះសំណាក់ហ្នឹងម្ដងទៅសម្ពោធមិនចង់ថាសម្ពោធបើកឲ្យគេប្រើប្រាស់ណាអូហ្នឹងហើយមុនយើងប្រើប្រាស់យើងចូលសមសិនថាវាអាចប្រើបានអត់ហើយបើចង់សមសមមួយខ្ញុំសមជាមួយបើថាសមសមទាំងអស់គ្នាទៅសមមួយចោលមួយវាអត់ទៅនងហេអត់ទេគាត់នៅខាងបើកហាងផ្សេងតាខាងនេះផ្ទះសំណាក់ខាងនោះគាត់បើកហាងនេះតែយើងឡើងថ្ងៃតែមួយទៅណាសំលេខមួយមកខ្ញុំសំលេខបាទស្រួលយកលេខតัวខ្លួននេះអត់លេខតัวខ្លួនលេខក្នុងខ្លួនក៏យក093 093 32 32 45 44លេខផ្ទាល់ហ្មងតែ24ម៉ោងភ្លុចលាក់លេខមកផ្លុកចូលហ្មងចូលហ្មងលាក់លេខមកអរគុណអរគុណបាទបាទបាទអញ្ចឹងស្អែកអីខ្ញុំមកតែអ្នកតំណងបន្តទៀតអីណាចាមើលមកសឹកសឹកមើលសឹកសឹកអរគុណអរគុណពេញបានអរគុណច្រើនអញ្ចឹងសហការសហការគ្នាសហការរីអរគុណច្រើនណាអរគុណច្រើនបានចូលរួមសហការជាមួយក្រុមយើងខ្ញុំអេអរគុណច្រើនបានសហការគ្នាបាទអេតែចឹងមិញអ่ะចាអូនអត់ឈរចឹងអឺឈរមុំឈរមុំមកអុយគេខ្ពស់ជាងសោះណាអត់ទេខ្ពស់ជាងមុំហ្មងមុំស្អីអេអរគុណបានសហការគ្នាណាគេអោបកហ្នឹងកអោបកអោបកអឺអោបកចាំហ្មងអរគុណច្រើនបានដែរបានជួយសហការគ្នាចឹងណាសង់គ្រឿងសង្ហារឹមឥឡូវឡើងរឹងអស់ហើយគ្រឿងសង្ហារឹមខ្ញុំអូនឯងត្រូវការអីតាកតងតាមហ្នឹងណាអត់អីទេចាំខ្ញុំតាតតាមលេខទូរស័ព្ទចឹងគេចឹងបានគេចិត្តស្និទ្ធអត់ល្មួតតតតតដូចអោបញឹកពេលពូបញ្ញាប់តិចញឹកមែនហ្នឹងអញទាន់ឆ្អែតទេហា
ភាសាតាមផ្លូវភាសាតាមផ្លូវបើកម្លាំងអញនៅស្ទើរបន្តិចទៀតណាអីគេអូយមិនចឹងថៃថៃជប់សុំទោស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 ហើយយិតបៃក្បាលងាប់ហ្នឹងទៅភាសាតាមផ្លូវបាទអរគុណនឹងថាការងាររីករាយអរគុណអរគុណអត់ឯងទៅមិត្តភក្តិខ្ញុំវិញក៏វ៉ាមហ៎ទៅបោះឯងមែនអញឆ្ងល់ហើយសហការក៏ថាការមិនហ៎ការតោអពួនដងហីអញសហតោបានការអញ្ចឹងទៅសិនណាអូនដោយសារបងបញ្ញាប់ការងារបងច្រើនណាហើយក្រុមហ៊ុនបងវាត្រូវការបងជាចាំបាច់អញ្ចឹងបងទៅណាឆ្ងាយទៅអញ្ចឹងបានទេចាំបងថាការរីករាយអរគុណច្រើនចាចាបាទអរគុណច្រើនអញ្ចឹងបងទៅណាអរគុណច្រើនចាចាបងលឺតិចអាលឺតិចផ្លេចផ្លេចផ្លេចអូអានេះផ្លេចសម័យអូអរគុណច្រើនអូសុំទោសបញ្ញាប់ពេកអត់បានអូយចាប់ណាអរគុណច្រើនអូដល់មុខណែហើយមកមកអរគុណច្រើនអរគុណច្រើនបញ្ញាប់ខ្លាំងការងារអូចាសហការរីករាយអូនណាអើយមើលមែនអប់រហូតណោះអញនៅតែអាឡៃអាឡៃឯគេវាអត់ដែលឃើញម្លឹងអូយអត់អីចាំតែតតាមលេខទូរស័ព្ទហ្នឹងអូនិយាយទៅពិបាកដល់ហើយពីរនាក់នោះនិយាយពីតែចាប់ត្មងហើយមកចាំតែទៀតមកចាំតែតាមទូរស័ព្ទគេអើយចិត្តលោកតកែម្ដងអើយពិបាកណាស់លោកហ៊ុនខ្ញុំអាចប្រជាកុំព្យូទ័រទៀតអាចប្រជាឡេបថបថ្ងៃដំបូងផងឲ្យស្រាប់តាមានបញ្ហាយ៉ាងហ្នឹងពិបាកមកអើយតកែអូយមេហត់អឺឆេមេដេសាបញ្ហាខែហ្នឹងខែភ្លៀងមេដល់ពេលចឹងវាដើរលក់អត់ស្ូវដាច់សោះវាពាក់ប៉ុនមួយភ្លៀងគាត់អាចឈានជើងចាញ់រត់លក់នឹងទៀតអញប្រាវបាទចូលជ្រកភ្លៀងសិនដល់ពេលចឹងការងារចឹងសុំស្នើមេលក់អន្តែភ្លៀងលក់អន្តែអីចឹងសុំឡានទំនើបមួយឡានទំនើបមួយមកបាទហើយខ្ញុំគឺសុំស្នើទូរស័ព្ទអធិរាជទំនើបនៅបាទម្លាយ9000ជាងឯងដើម្បីយើងតាក់ទងភ្នៀវភ្នៀវទុកចិត្តយើងហ្មងបាទអឺពួកគាត់បានរៀបការប្រាប់ខ្ញុំអស់ហើយបាទនឹងពួកគាត់ធ្វើការផ្សេងខ្ញុំធ្វើការផ្សងបាទគឺថាខ្ញុំដូចជាបានចែកគោដៅឲ្យបងបងហើយបាទបាទនឹងខ្ញុំបានបងបាញ់បានបងបងឆ្លៀតទៅជួបគ្នាកើតនឹងទៅជួបបានរមមួយបានហើយគាត់បានប្រាប់ខ្ញុំឲ្យថាបងអត់មានធ្វើការអីសោះអត់មានលក់ដូរអីសោះទៅញ៉ែតាមួយអូមួយដូចថាមួយវាស្អាតភីកបងថាលក់អត់បានតែពួកគាត់ក៏លក់បានមិនអត់ពួកគាត់លក់បានខ្ញុំលក់បានហើយទៅពេលមេឃភ្លៀងអីខ្ញុំចូលច្រកអត់មានអីពិបាកផងពួកគាត់លក់ថោកទេអត់ថោកទេគឺប្រាក់ចំណេញតែគាត់លក់ឲ្យខ្ញុំគឺបានគ្រប់ចំនួនដែលខ្ញុំត្រូវការនឹងហើយណាមួយខ្ញុំដូចចែកជាក្រុមហើយមិនបានគាត់លក់បានបងលក់មិនបានខ្ញុំខុសពីមូលហេតុអីខ្ញុំទៅលក់កន្លែងយប៉ែអូននោះគ្នាម៉ាយអីចាំពេលចឹងទៅចេះជួយរៀបចំទុកដាក់អាផ្ទះសំណាក់អីចូលសងក្នុងបន្ទប់ក្នុងអីមកកំភ្លែហើយហ្នឹងខ្ញុំអូននោះនេះវាដូចថាវិលវិលបាទអញ្ចឹងខ្ញុំចេះទប់អត់ជាប់ទៅលក់តែហ្នឹងទៅនិយាយទៅវិលឯគេវិលនិយាយទៅបងបងស្អាតតែរូបរាងមែនតែការងារគឺសូន្យហ្មងអីសូន្យណាឥឡូវ3ខែហើយខាងនោះអុយអញ្ចឹងសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំគឺទទួលយកអត់បានទេបុគ្គលិកដូចបងណាបងតែបើបងស្រីទាំងពីរនេះគឺចាបងឯងនេះកលិចកលុចអ្ហ្មិចអត់អូបងឥឡូវបងមានបានមើលកិច្ចសន្យារបស់ក្រុមហ៊ុនរបស់ខ្ញុំទេមែនមែនថាប្រាក់ខែ15000ភូតភូតមែនភូតអត់ភូតទេខ្ញុំនឹងបង្គោលឲ្យបងស្រីទាំងពីរនេះព្រោះគាត់ធ្វើការបានពេញកិច្ចការល្អតែបងទាំងពីរនេះគឺខ្ញុំទទួលយកអត់បានទេណាបងបាទមិនដែរឲ្យតែធ្វើការឲ្យតែលក់ដូរតញ្ញាស្រីតែសោកក្នុងទស្សនៈតោះអត់អីទេចឹងលោកតកែសោកធ្វើការដែរមកលោកតកែចាអរគុណច្រើនដល់ក្រុមកំប្លែង